OK, សួស្តីអ្នកគ្នាសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកគ្នាតកតងទៅនឹងរបៀបនៃការ enable ASX នៅលើ VMware ASX 6.0 ណា OK អញ្ចឹងមុននឹងយើងអាចធ្វើការ remote ក៏ដូចជា enable ASX បានតម្រូវឲ្យអ្នកគ្នាដាក់ IP នៅលើ VMware របស់យើងសិន OK បន្តមកទៀតអ្នកគ្នាត្រូវ make sure ថាយើង ping ពី machine របស់យើងឲ្យស្គាល់ VMware ASX របស់យើងសិនណាOK បន្តមកយើងនឹងអាចធ្វើការ enable service ASX នៅលើ VMware បានណាអញ្ចឹងយើងអាចធ្វើការ remote ពី machine local របស់យើងឲ្យស្គាល់ជាមួយនឹង VMware ASX របស់យើងណា OK អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាតកតងទៅនឹងរបៀបនៃការ enable ASX នៅលើ VMware ASX របស់យើងណា OK អញ្ចឹងខ្ញុំធ្វើការបើក workstation ចឹងមក VMware workstation OK អញ្ចឹងនៅក្នុង VMware workstation នេះខ្ញុំបានដំឡើងVMware ASX នេះ OK អញ្ចឹងខ្ញុំធ្វើការ stand up វា OK អញ្ចឹងអ្នកនរគ្នាធ្វើការរងចាំតិចទៅខ្ញុំ stand up VMware ASX នេះសិន OK បន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នារបៀបនៃការ enable ASX ណាដើម្បីអាចឲ្យយើងធ្វើការ remote ចូលមកកាន់ VMware ASX របស់យើងណាโอเคអញ្ចឹងអ្នកនរគ្នាវាពង start បានហើយអូខេអញ្ចឹងអ្នកនរគ្នាឃើញហើយនេះគឺជា IP របស់វាខ្ញុំបាន set up វាជា static IP នេះអូខេអេត្រង់ចំណុចនេះអ្នកនរគ្នាឃើញហើយ app 2អាចយើងធ្វើការ customize system បានណាអូខេអញ្ចឹងអ្នកនរគ្នាជួយលើក app 2មកអូខេឥឡូវនេះអ្នកនរគ្នា default របស់វាគឺ login root ពី password ណាអូខេ password គឺជា password ដែលអ្នកនរគ្នាបានដាក់វានៅពេលដែលអ្នកនរគ្នាបាន set up VMware ESX ដំបូងណាអូខេអញ្ចឹងយើងអាចធ្វើការ change password របស់យើងបានឡើយនេះអូខេឡើយនេះគឺយើងដាក់ IP address អូខេអញ្ចឹងអ្នកនរគ្នាចូលមកកាន់កន្លែង troubleshoot option ណាហើយ enter មកអូខេអញ្ចឹងអ្នកនរគ្នាចូលមកកន្លែង enable ESX នេះអញ្ចឹង enter មកអូខេណាអញ្ចឹងយើង enter ទៅវាគឺ enable ណាអូខេអូខេឃើញហើយ by default វា ASX គឺ disable អូខេអញ្ចឹងយើង enter ទៅវា enable ណាអូខេបន្តពី enable មកបន្តមកយើង escape ចេញមកអូខេចេញចូលមកមួយដងទៀតគឺវា enable ណាអូខេឥឡូវបន្តពីយើងអាន enable ហើយយើងចាប់ផ្ដើមធ្វើការ testing ណាអូខេឥឡូវយើងចាប់ផ្ដើម testing អូខេអញ្ចឹងត្រូវមកសួរថា machine physical នៅដល់គ្នា ping ទៅស្គាល់ machine VMware សិនណាស្គាល់ហើយអូខេបន្តពីស្គាល់ហើយអ្នកនរគ្នាធ្វើអាចធ្វើការបើក software មួយដែលមានឈ្មោះថា secure CRT ក៏បានឬមួយអ្នកនរគ្នាអាចធ្វើការបើក software PuTTY ក៏បានដែរក៏បានដែរណាអូខេឥឡូវខ្ញុំបើកវាទៅបាយធ្វើការ remote វានេះឥឡូវខ្ញុំចូលឡើងនេះ IP របស់ machine VMware ASX របស់យើង connect okay accept វាឡើងនេះវាឲ្យយើងដាក់ username អញ្ចឹង root នេះ enter okay ឡើងនេះដាក់ password មក okay អញ្ចឹង log ចូលបានអូ
Okay, này cứ chụp tên root robot VMware Vispia bây giờ này ESX này. Okay, chẳng những anh đọc cho bạn ấy, chẳng là khi anh về để chơi prap comment, chơi prap prap comment lại thì đó khi anh prap prap tam giác comment lại bạn ấy. Okay, chẳng xem là video thứ hai này không còn là bài hai nhật học này được biết được cả enable ESX cho phần năng thế. Okay, chẳng xem mà chọn trong này sẽ tôn từ năng video để biết được cả enable ESX như là VMware ESX bây giờ nhé. Okay, xem một con chữ đó.